សូមស្វាគមន៍មកកាន់ Channel Star News សូមបងប្អូនចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗក៏ដូចជាវីដេអូ Concert ដែលមានគុណភាព Full HD ដូច្នេះសូមតាមដាននិងទស្សនាដូចតទៅCheck it out!
យទាំងអស់គ្នាទៅអត់សំខាន់សំខាន់ឥឡូវអត់ដឹងថាឌួងច័ន្ទនៅណាទេឌួងច័ន្ទនៅណាឥឡូវឌួងច័ន្ទទៅពីណាខ្ញុំចោះខងប្រមអត់បើពីណាខ្ញុំចោះខងប្រឌួងច័ន្ទបានអត់អូច្រឡំអត់ទេគេមានបូននេះនៅខ្ញុំចាំនិយាយថាដូចខែលងាអីចឹងណាអូគេនេះរួចខ្លួនទៅខ្ញុំហ្នឹងដល់ឥឡូវមិនឃ្លៀងឯណាដល់គេអូដល់តែមិនញ៉ាត់អីទេខ្ញុំវាពិបាកតែឯងអត់អីទេទេការមិនរតនាអូខេនិពន្ធបត់នឹងមកពីគ្នាឈៀងត្រូវណីត្រូវណីដល់ខ្ញុំហ្នឹងគាត់មានពុនអីទៅរួមចានអីទៀតយើងឡើងខនសឺតຕົកប្រពន្ធអត់ទេបើនិយាយចេះគាត់ខាហើយចឹងគាត់បែដងមនុស្សស្មោះហើយមែនអត់បាទបើខ្ញុំអត់ធន់ការចឹងគាត់បែដងព្រីមៀមបែដងមនុស្សយន់មែនអត់បែដងព្រីមៀមបែដងទៅយន់មែនអត់ឥឡូវសាបែដងទៅយន់អត់តោះអូខេ let's go តោះមកបាទទៀតបងប្អូន Hey hey let's go right check it now ដុំកុំ Hey hey ដុំកុំ All right check កុំបាត់មើលរូអត់អត់ size ធ្វើដុំវិញ Here we go check សុំហូលឺៗទាំងអស់គ្នាមកហើយសួរតាមត្រង់មួយទៀតដល់ពេលគាត់ស៊ីពីរអ្នកចា100 step
បអត់នេះអាណិតអត់អរិយព្រោះអីសំខាន់បាត់មិញបែដុំដូចយោណាបាទរតនាឈាមបាត់នឹងឲ្យដល់តែឪពុកនរវិញអត់បាច់ហ្នឹងបាច់ហ្នឹងតាប់រតនាឯងព្រោះរតនាគេឈាមឈាមអាណៃហ្នឹងព្រោះអីសិនតែធ្វើព្រានរេដេកលក់ស្រួលណាអូដល់តែដឹងមានរឿងអីអីសុយស៊ីម៉ាឡេអីសុយស៊ីម៉ាឡេបាទអរគុណអរគុណតាទី2បាទថ្ងៃនេះមកកើតបរិយាកាសសប្បាយហើយដើម្បីចូលរួមអបអរសាទរ Gensberg ទទួលបានពានរង្វាន់សូមអ្នកម៉ាត់អ្នកម៉ាត់មកបាទអ្នកម៉ាត់បាទបាទអរគុណបាទម៉ាត់បាទអូខេបាទមកម៉ាត់បាទចប់អូខេបាទអរគុណឥឡូវមានឯកសារអបអរសាទរដល់ក្រុមហ៊ុនស្រាប់ Gensberg ដែលឆ្នាំនេះទទួលបានសមិទ្ធផលធំមែនតើចា៎មេដាយមានដល់13ហើយនឹងពានរង្វាន់គុណភាពខ្ពស់របស់ក្រុមអន្តរជាតិទៀតបាទខ្ញុំក៏សប្បាយចិត្តរីករាយបានផងដែរបាទហើយក៏សូមអបអរសាទរទៅឆ្នាំ Beer Gensberg បាទដែលឆ្នាំមេដៃមាសបាទរហូតដល់3ឆ្នាំជួនគ្នាហើយបាទគឺពិសេសមែនតើបាទសម្រាប់ប្រទេសកម្ពុជាយើងផងដែរបាទអរគុណច្រើននិយាយទៅ step គេហ៊ានអង់គ្លេសនៅក្រៅប្រទេសអញ្ចឹងយើងនិយាយ Gensberg ទេណាចា step សូមអរគុណដល់ឆ្នាំ Beer Gensberg កាច់តំចុះក៏ play control ឆ្នាំ Beer Gensberg ចាំរតនាមិនបានតែញឹមចឹងបាទខ្ញុំដូចគ្នាដូចបងស្តេបអបអរសាទរដល់ស្រាប់ Gensberg ផងដែលទទួលបានមេដាយមាស3ឆ្នាំទូទាត់បាទអរគុណជូនពរឲ្យក្រុមហ៊ុនកាន់តែជោគជ័យបន្តទៀតបាទអរគុណអ្នកទាំងពីរអរគុណច្រើនបាទអរគុណចាអរគុណណាវគ្គក្រោយៗទៅបងប្អូននឹងកាន់តែប្លែកភ្នែកបន្តទៀតហើយព្រោះថាយើងនៅសល់តារាចម្រៀងច្រើនមែនតើបាទដូច្នេះពីកម្មវិធីសុភសម្រាប់បុតទៅសិនសូមចាប់រង្វាន់មួយសិនបងប្អូនដែលមានស្លឹកឆ្នោតបាទស្រាប៊ី Gensberg សូមត្រៀមណាវគ្គនេះយើងចាប់ទូរស័ព្ទ Oppo មួយគ្រឿងប៉ុន្តែមុនចាប់ឆ្នោតសូមប្រកាសម្ដាយឈ្មោះនាងតាបាត់កូនស្រីឈ្មោះកុនធាអាយុ10ឆ្នាំឪពុកប្អូនណា